ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ចូលជាថ្មីម្ដងទៀតមកកាន់ Channel Nari Smart សម្រាប់រឿងស្នេហ៍សិស្សស៊ីឡាយភាគទី10ដែលជាភាគបន្តមកដល់ដល់សិក្សាសម្រាប់សាច់រឿងបន្តអ្នកទាំងអស់គ្នាកុំភ្លេចជួយ Subscribe Like Share និង Comment ខាងក្រោមវីដេអូរបស់ Admin អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតនិងលើកទឹកចិត្តឲ្យ Admin ក្នុងការសម្រាប់រឿងនេះបន្តទៀតផងដែរសូមអរគុណច្រើនតោះកុំឲ្យខាត់ពីយូរយើងទៅតាមដាននៅភាគបន្តជាមួយនឹង Admin ទាំងអស់គ្នាតោះពីភាពមុនណាបន្ទាប់ពីសោស៊ីត្រូវបានគេសល់ចំអកនៅបរាជ័យលុយឆាក់មកមករត់ទេវិញសោស៊ីបានគេងយំហើយស្ដាប់ភួយឡើងចិត្តប្របាក់ចិត្តតែម្ដងហើយគេងទាំងដែរទោះបីជាភ្លឺហើយក៏នាងមិនព្រមក្រោកឡើយទោះបីជាក្រោកក្រោកមកទាំងអត់មានអារម្មណ៍សប្បាយចិត្តនៅក្នុងខ្លួននោះទេគឺបាក់ទឹកចិត្តមានអារម្មណ៍ថាសែតហើយមានអារម្មណ៍ថាខ្វះគេតែម្ដងហើយនៅក្នុងពេលដែលគេងហ្នឹងណានាងបានគិតនឹងសមាសម័យទៅដល់រឿងដែលបានកើតឡើងកាលពីយប់មិញនៅនឹងភ្នែកគ្រប់ពេលវេលាតែម្ដងទោះបីជាម៉ោងរោរោឲ្យនាងភ្ញាក់ក្រោកទៅរៀនទៅសាលាក៏ដោយតែនាងនៅតែគេងគិតនៅគេងស្រមៃទៅដល់កាលដែលគេសើចចំអកនឹងត្រូវខ្មាស់គេត្រូវបានគេស្ដីឲ្យនៅលើឆាកទាំងនោះមិនសូវជាបញ្ហានោះទេតែនៅក្នុងដែរមានការស្ដីបន្ទោសជាពិសេសគឺយើងជាមនុស្សម្នាក់ដែលគេស្រឡាញ់ហើយការឡើងសម្ដែងទាំងអស់នេះគឺគេធ្វើឡើងដើម្បីតែយើងជាម្នាក់ប៉ុណ្ណោះប៉ុន្តែត្រូវបានយើងជាហ្នឹងមកស្ដីបន្ថែមទៀតធ្វើឲ្យនាងកាន់តែមានអារម្មណ៍ថាបាក់ទឹកចិត្តហើយអស់កម្លាំងអស់កម្លាំងចិត្តអស់កម្លាំងកាយតែម្ដងទោះបីជាពេលដែលគេទៅរៀនក៏គ្មានកម្លាំងនោះដែរបន្ទាប់មកគេក៏បានទៅរៀននៅពេលដែលដែរចឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងរៀបចំក៏អាចសម្លៀកបំពាក់ស្ពីកតាបទៅរៀនដែរចេញពីក្រុងបន្ទប់មកលោកប៉ារបស់គេក៏បានស្រែកសួរថាសោស៊ីក៏គេអត់មានខ្វាយខ្វល់នឹងបាននិយាយរកប៉ាឬក៏បានឆ្លើយជាមួយនឹងលោកប៉ារបស់គេនោះទេលោកប៉ាឃើញរបៀបនេះគាត់ក៏បានដែរចេញមកហើយក៏បាននិយាយជាមួយនឹងម៉ាក់ថាមើលតើគេតើគេមានបញ្ហាអីតើគេខឹងរឿងអីបន្ទាប់មកម៉ាក់របស់គេនឹងគាត់បាននិយាយថាតោះទៅនិយាយគ្នាលើសាឡុងបន្តិចគាត់ដឹងរឿងអីចឹងណាញាអំពីយើងជានៅនេះវិញពេលដែលចេញទៅសាលាត្រូវបានម៉ាក់របស់គេនឹងខលមកហើយនិយាយថានឹងជួបគេនៅពេលឆាប់ៗនេះម៉ាក់របស់គេនឹងត្រឡប់មកផ្ទះវិញចឹងណាស្របពេលនោះដែរស្រាប់សោស៊ីនៅពេលដែលចេញពីផ្ទះមកឃើញយើងជានៅខាងក្រៅរបៀបហ្នឹងគេមិនបានដើរទៅជិតយើងជាទេបែរទៅជារត់ចូលទៅក្នុងបន្ទប់ចូលទៅក្នុងផ្ទះបិទទ្វារជិតវិញមិនចង់ជួបមុខយើងជានមិនចង់ឲ្យយើងជានឃើញស្ដីបន្ទោសឲ្យគេទៀតចឹងណាហើយបន្ទាប់ពីយើងជានជិះកង់ទៅបាត់ហើយគេក៏បានអត់មើលថាទៅបាត់ហើយនៅបន្ទាប់មកគេក៏បានដាច់ចិត្តតែចេញពីផ្ទះមកយកកង់ជិះទៅសាលាតាមក្រោយយើងជានតែម្ដងតែអារម្មណ៍នឹងទឹកមុខវិញអត់សប្បាយចិត្តអត់មានដូចជាអត់មានប្រឡងនៅក្នុងខ្លួនទេជិះកង់ទៅសាលាទាំងស្ងប់ស្ងាត់តែម្ដងកន្លែងមើលមើលប៉ាម៉ាក់របស់សោស៊ីនេះវិញពួកគាត់ក៏ប៉ុន្តែនិយាយគ្នារឿងពីសោស៊ីនឹងឯងថាសោស៊ីត្រូវបានអ្នកគ្រូនឹងប្រាប់ថាគេមានបញ្ហាក្មេងៗសម័យឥឡូវមានអារម្មណ៍ថាឆាប់បាក់ទឹកចិត្តនិងមានអារម្មណ៍ប្រែប្រួលគ្រប់ពេលវេលាតែម្ដងហើយអ្នកគ្រូក៏បាននិយាយទៀតថាការដែលពួកគេមានអារម្មណ៍បែបនេះដោយសារតែគេនៅក្មេងនៅអាយុប៉ុណ្ណឹងជាពិសេសនៅក្នុងទស្សនវិទ័យក៏ដូចជានៅក្នុងទូរទស្សន៍ក៏គេបាននិយាយដែរប៉ានិងម៉ាក់របស់គេបានពិភាក្សារឿងនេះថាយើងគួរតែមានវិធានការមួយអ្វីមួយឲ្យដើម្បីជួយដល់កូនរបស់ពួកយើងសម្រាប់ប៉ារបស់គេវិញនៅតែបន្តនិយាយទៀតថាហាក្មេងប៉ុណ្ណឹងតើមានបញ្ហាអីច្រើនម្លងម្លងម៉ាក់របស់គេក៏ថាដោយសារតែគេហ្នឹងណាមានបញ្ហាដូចឆ្លងទៅណាម្នាក់ឲ្យត្រូវបានគេបដិសេធអីចឹងណា
ហើយនិយាយពីសាស៊ីបន្តមកគាត់ក៏បានដើរមកដល់សាលាប៉ុន្តែអត់ទាន់ចូលក្នុងថ្នាក់ទេចាំតែគេចូលរៀនស្ងាត់សាលាឲ្យលេងហើយស្របពេលនោះអ្នកគ្រូក៏សាស៊ីឃើញគាត់ក៏ដើរចេញមកខាងក្រៅសាប់តវៈអឺជាមួយនឹងសាស៊ីនៅខាងក្រៅគាត់ក៏បានហៅសាស៊ីហ្នឹងទៅក្នុងការិយាល័យរបស់គាត់តែម្ដងទៅទៅដល់ការិយាល័យគាត់ក៏បានស្ដីឲ្យនិងនិយាយសួរថាហេតុអីបានជាអញមិនមកទាន់ពេលវេលាតែម្ដងគេចូលរៀនស្ងាត់សាលាអស់ហើយសាស៊ីអត់មាននិយាយច្រើនទេមុខនៅស្ងៀមហើយក៏បាននិយាយសុំទោសអ្នកគ្រូថាអ្នកគ្រូខ្ញុំសុំទោសសុំទោសអំពីរឿងដែលកើតឡើងកាលពីយប់មិញអញ្ចឹងណាប៉ុន្តែសម្រាប់អ្នកគ្រូវិញក៏អត់មានរំលឹកដល់រឿងនឹងទេគាត់គ្រាន់តែចង់សួរថាតើឯងហ្នឹងចង់ទៅរៀនតនៅមហាវិទ្យាល័យដែរអត់ហើយឯងនៅតែចង់រៀនប្រឡងជាប់ដែរអត់គាត់សួរនាំរបៀបហ្នឹងសោស៊ីក៏និយាយថាចង់ហើយគេក៏នៅតែបន្តងក់ក្បាលនិងបន្តទឹកមុខឈ្ងោកអត់ព្រមនិយាយអីទេបានតែធំកវិក្បាលហើយអ្នកគ្រូមិនដឹងទីនិយាយអីគាត់ក៏សម្រេចចិត្តថាទៅទៅគិតឡើងវិញទៅតាគួរថាកែប្រែចរិតនេះចេញឬក៏យ៉ាងណាសាស៊ីហ្នឹងក៏បានស្ដាប់ហើយក៏បានដើរចេញទៅទាំងអត់មាននិយាយអីទេបន្តមកទៀតនៅពេលដែលម៉ោងចូលរៀនហើយរោជួងចូលហើយប៉ុន្តែសាស៊ីនេះវិញនៅអង្គុយកើតទុកនៅខាងក្រៅថ្នាក់តែម្នាក់ឯងកំពុងតែអង្គុយបងបាឆ្កងសែតម្នាក់ឯងហ្នឹងស្រាប់តែលោកអញ្ជក់ដើរមកសួរហើយឯងទីណាហេតុអីបានចំណើទីនេះហើយគាត់ក៏បានឃើញលោកអញ្ជក់របៀបហ្នឹងសាស៊ីក៏បានប្រងខោកចូលរត់ទៅថ្នាក់អញ្ចឹងណាលោកយុញនិយាយថាក្នុងថ្នាក់គេកំពុងតែចាប់ផ្ដើមហើយទៅពេលនេះអត់កើតទេតោះទៅជាមួយយើងលោកយុដើរចូលមកហើយក៏បានចាប់សោស៊ីទៅក្នុងថ្នាក់តែម្ដងដែលនៅក្នុងថ្នាក់នេះវិញអ្នកគូកំពុងតែនិយាយរឿងណែនាំទៅដល់សិស្សានុសិស្សដែលនៅក្នុងថ្នាក់ហ្នឹងថាឥឡូវនេះសល់តែមួយខែទៀតទេយើងនឹងត្រៀមប្រឡងបញ្ចប់ឆ្នាំសិក្សាហើយអញ្ចឹងគួរតែកាត់រឿងអីដែលតាក់ទងនឹងការសិក្សាទៅកុំតែកាត់រឿងណាដែលមិនតាក់ទងនឹងការសិក្សាហើយទីទៀតនឹងមានការបែងចែកនិងរៀបចំឈ្មោះដើម្បីពលឿននឹងការរៀនអ្នកដែលរៀនបកាយទៅជួយអ្នកដែលរៀនយឺតចៅហើយអ្នកដែលយឺតចៅហ្នឹងសូមរៀនជាមួយអ្នកនេះបកាយជាក្រុមតែម្ដងក្រោយពីអ្នកគ្រូនិយាយរបៀបហ្នឹងគាត់ក៏បានទៅមើលបញ្ជីឈ្មោះហើយបានហៅឈ្មោះតាមក្រុមនីមួយៗដែលគាត់បានចាត់ចែងនាំចឹងនៅក្នុងក្រុមហ្នឹងមានក្រុមលីវ័យមួយក្រុម3អ្នកមួយក្រុម3អ្នកអញ្ចឹងណាហើយនៅក្នុងហ្នឹងក៏មានមិត្តរួមថ្នាក់ម្នាក់ទៀតដែរពេលដែលអ្នកគ្រូហៅទៅគាត់ចង់ឲ្យគាត់ហ្នឹងចូលទៅក្នុងក្រុមមួយទៀតដែលមានយីងជៀនក៏ដូចជាមានសោស៊ីផងដែរប៉ុន្តែអ្នកគ្រូបដិសេធថាចាំតែស្ដាប់បញ្ជីឈ្មោះទៅស្រាប់ពេលនោះដែរស្រាប់តែលោកអញ្ជក់នេះក៏បានរួនសោស៊ីចេញមកពីខាងក្រៅក្នុងថ្នាក់គេកំពុងតែអង្គុយឡើងស្ងាត់ឈៀបហើយកំពុងតែអង្គុយស្ដាប់សម្រាប់សោស៊ីវិញត្រូវបានលោកអញ្ជក់រួនមកដល់ហើយគាត់ក៏បានស្ដែងអ្នកគ្រូមើលកូនសិស្សរបស់អ្នកគ្រូមើលហេតុអីក៏បានត្រូវនៅខាងក្រៅតែម្នាក់ឯងចឹងថ្នាក់គេគេចូលរៀនឡើងស្ងាត់ស្រីស្ងាត់ស្លាអស់ហើយហើយលោកគ្រូអ្នកគ្រូក៏បានសុំទោសទៅលោកអញ្ជក់ថាលោកគ្រូខ្ញុំសុំទោសផងដែរសម្រាប់កំហុសទាំងអស់នេះលោកយុក៏បាននិយាយថាគួរតែដាក់វិន័យនិងតាំងតែងនិងខុសខើទៅដាក់សិស្សម្នាក់នេះកុំឲ្យគេហ្នឹងធ្វើប្រហែសរបៀបហ្នឹងសម្រាប់សោស៊ីវិញណាគ្មានមើលមុខអ្នកណានោះទេបានត្រឹមដើរឈ្ងោកមុខចូលទៅអង្គុយតុតែម្នាក់ឯងគ្មានមើលមុខសំបីតែមាត់ភ័ក្រជុំវិញហើយគេនៅតែបន្តទឹកមុខរបៀបនេះតែសម្រាប់យើងជាងក៏ដូចជាមាត់ភ័ក្រជិតស្នើគេផ្សេងៗទៀតណាមានការបារម្ភយ៉ាងខ្លាំង
ហើយអ្នកគ្រូនៅពេលដែលឃើញរបៀបនេះគាត់ឈប់និយាយហើយគាត់ក៏បានដើរចេញទៅបកគលអាកដាបញ្ជីឈ្មោះហ្នឹងទៅឲ្យលីវ៉េជាអ្នកទៅបាត់នៅខាងក្រោយថ្នាក់ខាងក្រៅថ្នាក់ដើម្បីឲ្យពួកគេហ្នឹងមើលឈ្មោះតាមក្រុមនីមួយៗហ្នឹងទៅក្លែងមកមើលម្នាក់ដែរនៅអង្គុយតុជាមួយនឹងសោស៊ីលីនស៊ីវនេះវិញគេក៏បានសួរទៅសោស៊ីថាសោស៊ីតើឯងស្រឡាញ់អ្នកណាអ្នកណាទៅជួយប្រាប់ខ្ញុំផងបន្តមកទៀតសម្រាប់ឧសងវិញនៅពេលដែលឃើញម្នាក់នឹងព្រងញាមតាមព្រងនិយាយឮដងតរសោស៊ីនឹងគាត់ក៏បានមកគេប្រាប់ម្នាក់នឹងថាកុំមកធ្វើបាបច្បាយយើងហើយគាត់ក៏បាននិយាយទៅកាន់សោស៊ីថាច្បាយខ្ញុំទៅហៅទឹកហើយប្រាប់ខ្ញុំផងបើសិនជាមានអ្នកណាម្នាក់ចង់ធ្វើបាបក្រួយជាចង់និយាយប្រមាថទៅដល់ច្បាយនោះមកមើលក្រុមលីវ័យនេះវិញក៏ពងតែនិយាយថាបើសិនជាខ្ញុំវិញខ្មាស់គេរបៀបហ្នឹងមានអាម៉ាស់របៀបហ្នឹងខ្ញុំមិនដូរសាលាជាមិនខានពងនិយាយដើមទៅដល់សោស៊ីអញ្ចឹងណាសម្រាប់លីនស៊ីវនៅពេលលើរបៀបហ្នឹងហើយខឹងចិត្តជំនួសសោស៊ីហើយទាញសោស៊ីហ្នឹងដើរទៅដាក់ទឹកញ៉ាំហើយក៏បាននិយាយសួរសុខទុក្ខតារាសោស៊ីថាតើឯងសុខសប្បាយអត់តើឯងមកចាយសម្រាប់សូហ្វីវិញដូចជាមនុស្សម្នាក់ដែលគ្មានកម្លាំងកំហែងបាក់ទឹកចិត្តសែតគ្រប់ពេលវេលាតែម្ដងសំបីតាដាក៏មិនចង់ត្រង់ផ្លូវក៏មិនចង់មើលអីចឹងណាហើយគេក៏នៅតែបន្តសួរតារាសោស៊ីថាតើឯងណាសុខសប្បាយអត់បានប៉ាមករបស់ឯងហ្នឹងណាយ៉ាងម៉េចដែរអញ្ចឹងណាស្របពេលដែលសួររបៀបហ្នឹងសារសាស្ត្រីវិញណាគឺបានទៅផឹកទឹកគ្មានអារម្មណ៍ផឹកសម្បីតែក្តៅក៏មិនដឹងថាក្តៅប៉ុន្តែទៅដល់មាត់ថារលាកហើយបានដឹងថាក្តៅទឹកនៅវាក្តៅឡើងខ្លាំងអញ្ចឹងណាហើយបាទគេក៏បានថាឯងពិតជាអត់ប្រយ័ត្នមែនអត់មានអារម្មណ៍អីអញ្ចឹងណាកំពុងតែពិបាកចិត្តបាក់ទឹកចិត្តខ្លាំងគ្រាន់តែមានការប្រមាថនឹងមើលងាយពីគ្រប់គ្នុកគ្នារបៀបហ្នឹងឯណាធ្វើឲ្យនាងណាលែងចង់គិតអីលែងចង់ខ្វល់ពីអីទាំងអស់តែម្ដងសំបីតែការសិក្សាសំបីតែការស្ដាប់មនុស្សជុំវិញខ្លួនក៏ដូចជាការនិយាយស្ដីអីគឺមកដេកលើតុកសែតលើតុកតែម្ដងសម្រាប់លូយ៉ាងដែលជាមិត្តសិក្សារបស់គេក៏បានយកទៅដោះគោមកលួងទៅដោះសោស៊ីក៏គេមិនខ្វល់ហើយសម្រាប់លៀនសៀវវិញក៏និយាយថាហើយឯងយកទៅដោះគោមកឲ្យគេចង់បានអីហ្នឹងគេចង់លួងឲ្យនាងសវាយចិត្តតោះហ្នឹងខ្វល់ខ្វាយពីគេក៏មិនបានដែរបន្តមកទៀតគេក៏អត់មានខ្វល់ខ្វាយនិយាយជាមួយនឹងលៀនសៀវនឹងលូយ៉ាងទេក៏បានខោកទៅបន្ទប់ទឹកដើរទាំងគ្មានប្រឡងគ្មានប្រលះគ្មានមើលមុខសំបីតែយើងជាណែដែរកាត់គេហ្នឹងក៏គេមិនបានស្ដីនិយាយហោសំបីតែមើលមុខក៏មិនបានស្ដីនិយាយមើលមុខដែរបន្តមកទៀតតែសោស៊ីក៏ត្រូវបានអ្នកគ្រូហៅទៅក្នុងការិយាល័យរបស់អ្នកគ្រូហើយអ្នកគ្រូក៏បានស្ដីឲ្យនឹងខឹងយ៉ាងខ្លាំងដោយសារតែកិច្ចការផ្ទះរបស់សោស៊ីហ្នឹងធ្វើអត់បានល្អតរទៅសោះខុសហើយស្ទើរទាំងអស់តែម្ដងហើយអ្នកគ្រូក៏បាននិយាយថាតើឯងចង់ចាប់ឆ្នាំហ្នឹងទៅរៀននៅស្រុកវិញឬក៏ចង់ត្រឡប់ទៅស្រុកកំណើតវិញមើលកិច្ចការផ្ទះទៅប៉ុន្មានតិចក៏មិនត្រូវដែរម្ដងថាទៅផ្ទះហ្នឹងធ្វើឬក៏មិនធ្វើឬក៏រៀនមិនរៀនទេតិចទៀតណាយើងនឹងទៅជួបប៉ាម៉ាក់របស់ឯងណាប្រាប់ពីលទ្ធផលការសិក្សារបស់ឯងនេះទៅដល់ប៉ាម៉ាក់របស់ឯងតែម្ដងចឹងឥឡូវតោះទៅត្រឡប់ទៅវិញទៅយើងឈប់និយាយរឿងឯងឈប់និយាយរឿងឯងទៀតហើយឯងពិតជាបង្កបញ្ហាច្រើនមែនតើសោស៊ីក៏បានដើរមកថ្នាក់វិញពិបាកចិត្តទៀតណាគេស្ដីឲ្យរហូតនិយាយទៅផ្ទួនគ្នាតែម្ដងប៉ុន្តែនៅពេលដែលគេត្រឡប់មកទឹកវិញស្រាប់តែឃើញក្រដាស់នៅលើតុមួយចំណិតបានទៅសេថាជួបគ្នានៅបណ្ណាល័យនេះគឺជាការណាត់ជួបរបស់យិនជៀនដែលទៅធ្វើលំហាត់កិច្ចការក្រុមនៅបណ្ណាល័យចឹងណាសាស៊ីនៅពេលដែលឃើញរបៀបនឹងហើយគេក៏បានទៅតាមការណាត់បានប៉ុន្តែនៅពេលដែលដើរដំណើររបស់គេអ្នកទាំងអស់គ្នាមើលទៅគឺអត់មានកម្លាំងកំហែងនិងអារម្មណ៍ក្នុងការទៅចូលរួមទេ
គឺអារម្មណ៍សែតគ្រប់ពេលវេលាតែម្ដងពីព្រោះដែលសារត្រូវបានអ្នកគ្រូស្ដីឲ្យត្រូវបានជាពិសេសគឺមកជួបជាមួយនឹងមនុស្សម្នាក់ដែលបានស្ដីឲ្យគេកាលពីយកថ្ងៃឡើងឆាកហ្នឹងណាហើយបន្តមកទៀតនៅក្នុងក្រុមរបស់ពួកគេហ្នឹងមានសមាជិក3នាក់គឺមានសោស៊ីយេឈៀនហើយនឹងម្នាក់ទៀតផងដែរហើយពេលដែលសោស៊ីដើរចូលមកដល់គេក៏បានទៅហៅសោស៊ីឲ្យចូលរួមក្នុងក្រុមទៅតែក្រុមរបស់ពួកគេហ្នឹងឥឡូវកំពុងតែពិសារគ្នាធ្វើលំហាត់ចឹងណាហើយមានសភើលំហាត់ម្នាក់មួយលំក្បាលម្នាក់មួយក្បាលប៉ុន្តែពេលដែលមកពិសារក្រុមហ្នឹងឃើញថាសោស៊ីកំពុងតែដោះស្រាយនឹងធ្វើលំហាត់ខុសយឺនជៀនក៏បានព្យាយាមចង់ប្រាប់នឹងណែនាំតែសោស៊ីក៏បានថាខ្ញុំអាចធ្វើបានអត់បញ្ហានោះទេបន្តមកទៀតម្នាក់ទៀតដែលនៅមកចំហៀងទៀតក៏បានសួរនាំសោស៊ីថាសោស៊ីសុខសប្បាយអត់ហើយអ្នកគ្រូហៅទៅឲ្យជួបនឹងអ្នកគ្រូស្ដីឲ្យខ្លាំងខ្លាំងឬក៏យ៉ាងម៉េចហើយអ្នកគ្រូបានសួរនាំថាឯងបានស្រឡាញ់អ្នកណាហើយតើឯងឆ្លើយថាស្រឡាញ់អ្នកណាមែនអត់សោស៊ីនៅពេលដែលលើសំណួររបៀបនេះគេក៏បានតបថាឯងនិយាយអីខ្ញុំគ្មានបានស្រឡាញ់អ្នកណាម្នាក់ទេហើយគេក៏បានសន្លងមុខទៅដល់យើងជឿនហើយក៏បានវិចខ្ចប់សម្ភារៈសិក្សារបស់គេដាក់កាតាបឲ្យដើរចេញទាំងខំតែម្ដងបន្តមកទៀតនៅពេលដែលគេដើរមកក្រៅស្រាប់តែមកឃើញក្រុមក្មេងស្ទាវនឹងខាងក្រៅនឹងកំពុងតែធ្វើបាបដល់មិត្តភ័ក្ដិម៉ាប់ម៉ាប់របស់គេខាងក្រៅនឹងគំរាមចូលលុយអញ្ចឹងណាហើយសូស៊ីស្រាប់តែមានកម្លាំងនិងភាពក្លាហានមកពីណាទេមករុញច្រានអា2នាក់នឹងចេញហើយក៏បានស្ដីនិយាយឲ្យក្រុម2នាក់នឹងថាហេតុអីបានជាឯងមកស្ដីឲ្យគេទាំងដែលគេគ្មានកំហុសទាំងនេះហេតុអីបានស្ដីឲ្យគេតាមអ្វីដែរមិនយល់ពីអារម្មណ៍របស់គេអញ្ចឹងណានិយាយទៅគេស្ដីឲ្យខុសពីរឿងប្រធានចាក់ប្រធានបាត់អញ្ចឹងណាស្ដីឲ្យក្នុងអត្តន័យដែលគេខំយឺនជៀនប៉ុន្តែមកស្ដីឲ្យក្រុមចៅ2នាក់នឹងអញ្ចឹងធ្វើឲ្យពួកគេទាំងអស់ហ្នឹងស្ដាប់ហើយឆ្ងល់ជាពិសេសគឺក្រុមក្មេងស្ទីវនឹងទាំង2នាក់ឆ្ងល់ដកកចំហមាត់អត់យល់តើសោស៊ីចង់និយាយពីអីហើយគេក៏ពងតែស្ដែងគេរឿងអីដែលជួបគ្នាការពីងកាលណាអញ្ចឹងសំបីតាមមិត្តភក្តិរបស់គេនៅខាងក្រោយនោះស្ដាប់ហើយធ្វើមុខឡើងឆ្ងល់តែម្ដងប៉ុន្តែពីរនាក់នឹងវិញណាគឺបានស្ដាប់ហើយបន្តពីឆ្ងល់ហើយក៏នៅតែបន្តចង់គំរាមយកលុយនាងទៀតចង់ធ្វើប្រាប់ពួកគេតាំងពីរនាក់អញ្ចឹងណាស្របពេលនោះស្រាប់សោស៊ីវិញក៏ប្រើឧបាយកលមួយគឺដល់នាងបានយកទូរស័ព្ទមកតែថានាងទេទៅប៉ូលីសអីចឹងណាប៉ុន្តែតាមពិតទៅនាងបានចុចលេខដែរប៉ុន្តែលេខនោះគឺលេខរបស់យើងជានៅនោះទេពីអ្នកនោះណាពេលដែលឃើញសៀវស៊ីទេទៅរបៀបហ្នឹងគេក៏បាននិយាយគ្នាថាតើគួរតែគម្រាមទៀតឬក៏យើងត្រូវទៅមើលតើប៉ូលីសមកហ្នឹងតាន់ដឹងយើងទៅរកផ្លូវណារត់រួចទេសម្រាប់សូស៊ីដែលពេលទេហ្នឹងថាពេលទេតែយើងជានេះយើងជាក៏ឃើញលេខហ្នឹងទេមកដែរតែគេអត់បានលើកចឹងណាហើយនៅតែទូក្រោយមកក្រុមមីស្ទីវទាំងពីរអ្នកហ្នឹងក៏បានអូខេល្អណាស់ហើយចង់ជួបគ្នានៅពេលក្រោយទៀតហើយគេក៏បានចេញទៅសូស៊ីក៏បានគម្រាមគ្មីស្ទីវទាំងពីរអ្នកហ្នឹងបានជោគជ័យតែម្ដងក្រោយមកមើលយើងជានៅវិញត្រឡប់មកផ្ទះវិញណាក៏បានជួបជុំជាមួយនឹងក្រុមគ្រួសាររបស់គេដែលមានម៉ាក់ក៏ដូចជាបងប្រុសរបស់គេម្នាក់ទៀតពេលមកដល់ហ្នឹងម៉ាក់របស់គេបានរៀបចំអាហារពេលល្ងាចជួបជុំចាំទទួលយើងជានៅញ៉ាំជុំគ្នាអញ្ចឹងណាហើយក្នុងនោះដែរស្គាល់តែឃើញកូនប្រុសបើទូចនឹងគេប្រងលោកយកទៅចាប់ញ៉ាំអីដែលនៅលើចាននៅក្នុងតុហ្នឹងគាត់ក៏បានហាមថាចាប់ទៅឲ្យបងប្រុសទៅជូនឲ្យបងប្រុសពួកបងប្រុសណាខាងញ៉ាំបាយមានម្ហូបមានអាហារណាយូរឯងណាគួរតែជូនឲ្យបងប្រុសឯងកុំញ៉ាំច្រើនពេកហើយបន្តមកទៀតណែនាំកូនថាឲ្យធ្វើយ៉ាងណាឲ្យរៀនប្រកាយយក
បងប្រុសឯងជាគំរូអីចឹងណាគាត់ក៏បាននិយាយណែនាំនិងបង្ហាញផ្លូវទៅដល់កូនប្រុសតូចរបស់គាត់សម្រាប់ជាវិញក៏អត់ប្រើញ៉ាំដោះគោនឹងដែរហើយក៏អត់ប្រើញ៉ាំបាយបន្តទៀតដែរគេក៏បាននិយាយថាខ្ញុំចាស់ហើយហើយគេក៏បានត្រឡប់ទៅបន្ទប់របស់គេទៅគាត់ទៅដល់បន្ទប់ភ្លាមទិញកាសកិច្ចការលំហាត់ពីផឹកនឹងមកមើលឡើងវិញតែម្ដងជាងក៏លេចមកមើលសាវស៊ីក្នុងក្រុមគ្រួសាររបស់គាត់ឯវិញក៏ប៉ុន្តែអង្គុយស្រឡក់មើលកិច្ចការលំហាត់នឹងតែអត់មានធ្វើអីទាំងអស់ម៉ាក់ប៉ារបស់គេក៏ប៉ុន្តែលបមើលពីខាងក្រៅមកព្រងចូលមកនិយាយជាមួយកូនអញ្ចឹងណាហើយគាត់ក៏បានចូលគឺប៉ារបស់គាត់ហ្នឹងជាអ្នកចូលមកមុនមកដល់មកមើលកិច្ចការរបស់សោស៊ីបាន48ទៅលើកិច្ចការគណៈវិជាហើយប៉ារបស់គេក៏បាននិយាយមកសួរសុខទុក្ខក៏ដូចជាសួរនាំពីបញ្ហាដែលបានកើតឡើងថាវាមានបញ្ហាអីខ្លះគាត់ក៏បាននិយាយថាកូនស្រីសម្លាញ់បើសិនជាកូនមានបញ្ហាអីហើយដោះស្រាយមិនចេញឬក៏រៀននៅសាលានេះមិនកើតចាំម៉ាក់ដោះស្រាយឯងទៅរៀននៅសាលាផ្សេងបរិយាកាសផ្សេងទៅបើសិនជារៀននៅក្នុងនេះមិនបានលទ្ធផលល្អរបៀបនឹងហើយគាត់ក៏បានអឺអាមួយប៉ាម៉ាក់របស់គាត់អីចឹងទៅហើយសាលាក៏គេបានត្រឡប់ទៅរៀនវិញនៅពេលដែលទៅរៀនហ្នឹងណាជួបនឹងម៉ោងគរវិជាហើយដល់ម៉ោងគរវិជាហ្នឹងលោកគ្រូគាត់ហើយសួរឲ្យសោស៊ីនឹងឆ្លើយតើពីរបៀបដោះស្រាយម៉ូណូតូនអីនឹងធ្វើមិនមិនអញ្ចឹងណាសោស៊ីគឺអត់បានចាប់អារម្មណ៍ទេហើយក្នុងនោះមិត្តភក្តិរបស់គេទាំង3ទាំង4នាក់ក៏បានជួយដោយម្នាក់ម្នាក់កាត់លោកគ្រូតែម្ដងព្រោះដោយសារតែលោកគ្រូស្ពងស្ដីឲ្យទេសនា3ខែអីចឹងណាថាហេតុអីបានជាមិនព្រមស្ដាប់ហេតុអីបានជាមិនព្រមមើលអីចឹងម្នាក់ម្នាក់ដោះសារគ្រាន់តែលោកគ្រូព្រមទេសនាកាត់ច្បាក់គ្រូថាលោកគ្រូខ្ញុំសុំទៅបន្ទប់ទឹកម្នាក់ហើយម្នាក់ទៀតហើយចុងក្រោយបានឲ្យយើងជានឹងទៅសរសេរចម្លើយលើក្តារខៀនបន្លំលោកគ្រូបានកុំឲ្យលោកគ្រូទេបានសម្រេចហើយលោកគ្រូចុងក្រោយក៏បានចម្លើយហើយគាត់ក៏ព្រមឲ្យសរសេរនឹងឯងអង្គុយចុះឲ្យខាត់លំហាត់នឹងទៅប៉ុន្តែគាត់ស្ដីឲ្យខ្លាំងខ្លាំងមែនតើសរសេរក៏នៅតែគ្មានអារម្មណ៍ថាជឿចាប់អីដែរក៏វាស្ដីឲ្យគ្រប់តែគ្នាឡើងស្ពឹកមុខហើយពេលចុងមានអារម្មណ៍ខាត់សេតទៅបន្ទាប់ពីពួកគេរៀនហើយពួកគេក៏បានទៅធ្វើកិច្ចការងារក្រុមទៀតដែរមានសោស៊ីនៅយើងជានៅពេលដែលធ្វើកិច្ចការងារក្រុមសម្រាប់យើងជានៅព្យាយាមជួយរកសោស៊ីអញ្ចឹងណាដែលសារតែឃើញចម្លើយរបស់សោស៊ីធ្វើខុសប៉ុន្តែសម្រាប់សោស៊ីវិញបដិសេធមិនឲ្យយើងជានឹងបង្ហាញក៏ដូចជាបញ្យលណែនាំទៅដល់នាងនោះទេហើយពួកគេក៏បាននិយាយឆ្លោះគ្នាថាយើងជាក៏បាននិយាយថាខ្ញុំតាមពិតទៅអត់ចង់ជួយនាងទេដែលក្នុងកំឡុងពេលដែលនាងបានធ្វើឲ្យថ្នាក់ទាំងមូលមានការអាម៉ាស់ខ្មាស់គេនិងប្រាជ័យក្នុងការសម្ដែងពេលនោះដែរសម្រាប់តែអ្នកម្នាក់ទៀតនោះក៏បានខាត់តរជាជាតិផងដែរថាជាជាតិក៏និយាយអីមកឲ្យខ្មាស់គេវាមានការជិះចាប់ខ្លាំងណាស់ហើយសោស៊ីក៏បាននិយាយតវ៉ាជាមួយនឹងជាជាតិថាប៉ិតរីដូចជាសិស្សល្អរបស់ជាជាតិនិយាយចឹងតាមពិតទៅខ្ញុំក៏ជាសិស្សម្នាក់ដែរអាក្រក់ធ្វើឲ្យថ្នាក់ទាំងមូលថ្នាក់ទី8នឹងអាម៉ាស់ខ្ញុំនឹងចាក់ចេញបន្ទាប់ពីឈរមាសចាប់គេនិយាយឲ្យឆ្លោះគ្នាជាជាតិក៏បានចាប់បដោយថាចឹងចេញទៅតាមតែអ្នកចូលចិត្តចង់ទៅណាទៅ